ដោយសារមកភាពឯកអង្គមិនតែថ្មទេគឺឲ្យមកពីអូស្ត្រាលីលោកគ្រូមកពីខ្មែរប្រមាណអង្គទៀតហើយបងគ្រូកម្មជាក្រោមត្រូវនិមន្តស្រីលង្កាហើយនិមន្តមកពីខាងវត្តស្រីលង្កាណាលោកមកនៅខាងនៅវត្តហើយយើងនេះផងចឹងចង្ហាន់ថ្ងៃនេះគឺជាចង្ហាន់ជូនដំណើរបងជូនដំណើរប្រសងត្រឡប់ទៅរាប់សេនត្រឡប់ទៅមានទៅភូមិចឹងសូមថ្លែងអរគុណហើយទៅដល់ក្នុងនាមវត្តសាមគ្គីរតនារាមតាមកម្ពុជាយើងនេះជាមួយគណៈកម្មការលេខាសម្រាប់ព្រឹកមិញគេក៏មកតោនទៅកាន់វត្តភាសាស្រះកដាខ្ចាស់ខេត្តទីនិជ័យតោន20ករុងផង20ករុងបើគិតមួយករុង120000រៀលយើងគិតជាដុល្លារវា650ដុល្លារអញ្ចឹងបើសំឆាន់មួយថ្ងៃអស់2ករុងដុល្លារអញ្ចឹង20ករុងហ្នឹងដឹងបានប្រមាណអញ្ចឹងញាតិញោមផ្សេងផ្សេងបានចូលរួមឯតិចច្រើនអីអាត្មាភាពតំណាងអសង្ឃនៃវត្តខេវឌីចូលដែរខេវឌីណាយំខេវឌីក៏ចូលរួមហើយយំមិញនេះណាងឯងយំខេវឌីបានចូលរួមចូលរួម100ឡានបើយ៉ាងណាអរគុណហើយចូលរួមទឹកចិត្តជ្រះថ្លាពុទ្ធបរិស័ទនៅចំណោះជើងវត្តតាកុមាររបស់យើងបានជួយចិញ្ចឹមប្រសង់នៅស្រុកខ្មែរហើយលើកកំពស់លើវិស័យអប់រំពីពូជាតិយើងនៅក្រាននេះក៏មានចិត្តជ្រះថ្លាចំពោះកិច្ចការសង្គមជាតិរបស់យើងអាត្មាសូមកោតសរសើរហើយសូមជម្រាបថាការចូលរួមនេះវាមាន4រឿងបទី1យើងជួយខ្លួនឯងមានន័យថាយើងធ្វើល្អក្នុងដំណើរជីវិតយើងរស់នៅហើយទី2ជាជួយអ្នកដតីគឺធ្វើសេចក្តីល្អជាមួយអ្នកដែលផ្សេងពីយើងមានការបំពេញបំរុងជួយចិញ្ចឹមដល់ទូរគុណជនឬក៏ជួយដល់កិច្ចការផ្សេងៗសម្រាប់ជនដតីទី3ជួយសាសនាមានន័យថាបំពេញបំរុងកិច្ចការសាសនាដើម្បីឲ្យពុទ្ធសាសនារីចម្រើនទៅបានមិនថានៅប្រទេសអាមេរិកនេះក្តីមិនថានៅប្រទេសកម្ពុជាទេគឺត្រូវតែទទួលបំរុងដល់ប្រជាជនហើយប្រឹងប្រែងសិក្សារៀនសូត្រនៅពធព្រះវិន័យទាំងបាក់ពិចិត្រទាំងកុហកហើយមួយទៀតជួយជាតិជួយជាតិគឺយើងរក្សាអសរសាស្ត្រជាតិភាសាជាតិប្រពៃណីទំនៀមទម្លាប់នឹងជាស្ដាយដូចនៅវត្តយើងនេះគឺយើងកាន់តែចូលមកដល់វត្តខ្មែរដោយសារមានរចនាបថមានពុទ្ធបដិមាមានសំណង់អគារបង្ហាញពីអត្តសញ្ញាណជាតិរបស់យើងហើយមានប្រសង់ខ្មែរមានពុទ្ធបរិស័ទខ្មែរចឹងទេការជួយនេះវាមាន4ប៉ុណ្ណាគឺជួយជាតិជួយសាសនាជួយខ្លួនឯងនិងជួយដល់អ្នកដទៃចឹងសូមបំរសាទៅកាលឡើងថ្ងៃនេះដែលចង្ហាន់យ៉ាងប្រណិតហើយច្រើនមុខផងបងនឹងឯកតំយ៉ាងនឹងមានតំយ៉ាងលោកតំយ៉ាងប្រសពមួយស្គីមួយតំយ៉ាងឆ្អើរនឹងឯងចឹងទេសូមឲ្យបុណ្យកុសលថ្ងៃនេះ